ចាឥឡូវនឹងមិនមានអស់រើសចាស់បើអត់អស់រើសទៅរកអីវិញនឹងទៅអីទៅខ្ញុំស្អីទៅគាត់ទៅចាខ្ញុំចង់ទឹកអមតនាមទៅប៉ាន់ប៉ុន្មានហូបទៅនោះបាទអញ្ចឹងឥឡូវនេះមានតែពិធីដោះស្រាយម្យ៉ាងដូចខ្ញុំប្រាប់មិញអញ្ចឹងគឺមានតែដាំតំណាំបន្ថែមបន្ថែមទៅលើតំណាំដែលយើងមើលតំណាំណាដែលមានប្រយោជន៍ហ៎បងដូចខ្ញុំឃើញដើមផ្កាដើមប្រទាលនេះសិតអត់សូវមានប្រយោជន៍ហ្មងឯងបាទអ៊ំពូមីងពុកម៉ែបងប្អូនជាទីគោរពបាទក្រោយពីខ្ញុំបានសួរនាំអំពីប្រវត្តិរឿងរ៉ាវទៅដល់បងអូនស្រីសវណ្ណឃើញថាគាត់ជួបទុក្ខលំបាកបាទឃើញថាគាត់អត់អាចទៅធ្វើកិច្ចការអីក្រៅពីធ្វើដំណាំដាំដំណាំនៅផ្ទះបាទហើយប្តីនោះក៏ជាអ្នកកាប់អុសនៅក្នុងព្រៃអ៊ំពូមីងគាត់ទៅលក់បានមួយថ្ងៃ 4-5,000 10,000 គាត់បានទិញកោហូបហើយបងស្រីសវណ្ណក៏គាត់គ្មានលទ្ធភាពចិញ្ចឹមកូនបាទហើយយកកូននោះទៅផ្ញើនឹងយាយបាទនៅផ្ទះឯណោះបាទអញ្ចឹងហើយឥឡូវនេះកង្វះខាតរបស់គាត់នោះគឺគាត់ចង់បានដងទឹកមួយដើម្បីគ្រាន់តែទុកបានទឹកស្រោចដំណាំគាត់ដែលដាំនៅផ្ទះហ្នឹងអ៊ំពូមីងគ្រាន់តែបានផ្លែផ្កាយកទៅលក់ខ្លះគ្រាន់តែបានហូបចុកខ្លះអីចឹងណាហើយថ្ងៃនេះក៏ខ្ញុំបានជំនួយរបស់លោកអ៊ំស្រីពេជ្រសែងហេងបាទដែលគាត់បានឧបត្ថម្ភថវិកាតាមរយៈខ្ញុំបាទពុវុតបាទដើម្បីឲ្យខ្ញុំយកទៅធ្វើដងទឹកបាទជូនទៅដល់អ្នកខ្សត់អ្នកខ្សោយទៅតាមទីជនបទដែលគេហៅថាកំពុងតែតម្រូវការនៅការប្រើទឹកចឹងណាបាទហើយខ្ញុំក៏បានដកដងទឹកនោះជូនទៅដល់គ្រួសារបងអូនស្រីសវណ្ណបាទដែលជាជំនួយឧបត្ថម្ភរបស់បាទលោកអ៊ំស្រីពេជ្រសែងហេងបាទហើយអញ្ចឹងក៏សូមអ៊ំពូមីងពុកម៉ែបងប្អូនលោកតាលោកយាយបាទទស្សនាពីសកម្មភាពជាងបាទដែលគាត់នឹងកំពុងតែបុកបាទជាអណ្ដងទឹកបាទជូនទៅដល់បងអូនស្រីសវណ្ណបាទក៏សូមទស្សនាដូចតទៅបាទyou
ងដាក់ទៀតអើបាទអញ្ចឹងក៏សូមអរគុណចំពោះអ៊ំស្រីពេជ្រសេងហេងដែលជាម្ចាស់ជំនួយបាទអណ្ដងទឹកមួយបាទជូនទៅដល់អូនស្រីសវណ្ណបាទក៏សូមអរគុណលោកអ៊ំបាទហើយនឹងក៏សូម
លើកដៃបួងសួងបាទទៅដល់ទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីបាទសូមប្រទានពរជ័យសិរីសួស្តីសុខសុភមង្គលអាយុយឺនយូរសុខភាពល្អបាទទៅកាន់លោកអ៊ំស្រីពេជ្រសែងហេងនិងក្រុមគ្រួសារកូនចៅដែលរស់នៅសហរដ្ឋអាមេរិកបាទនៅរដ្ឋវ៉ាស៊ីនតោនស្ទេតបាទហើយអញ្ចឹងវីដេអូនេះក៏ខ្ញុំបាទពុទ្ធក៏សូមអធិស្ឋានផងដែរដោយសារតែថតអត់ទាន់បានគ្រប់ជ្រុងជ្រោយបាទដោយសារតែខ្ញុំអត់ទាន់បានឡើងទៅដល់ទីនោះទេអង្គមិញរងចាំប្រហែលជា2-3ថ្ងៃទៀតខ្ញុំនឹងធ្វើដំណើរទៅខេត្តសៀមរាបនឹងទៅថតផ្ដិតបាទម្ដងទៀតចែកជូនដល់អង្គមិញបាទជាពិសេសគឺម្ចាស់ជំនួយឲ្យបានដឹងថាតើអង្គមិញទៅគាត់ក៏ធ្វើអស់ថវិកាប្រមាណមានអីខ្លះអញ្ចឹងណាអង្គមិញដោយសារតែវីដេអូនេះគឺគាត់ថាក្រុមការងារបាទតែគាត់បានថតផ្ដិតបាទពីសកម្មភាពផ្សេងផ្សេងឲ្យផ្ញើមកប្រកាន់ខ្ញុំបាទប្រកាន់ខ្ញុំដើម្បីឲ្យខ្ញុំបានផុសចែកទៅដល់អង្គភូមិជាប្រចាំចាស់ជំនួយឲ្យបានឃើញត្រួសត្រាសិនបាទចាំខ្ញុំមានពេលខ្ញុំឡើងទៅដល់ខេត្តសៀមរាបខ្ញុំនឹងថតផ្ដិតឲ្យគ្រប់ជុំជ្រោយជូនទៅដល់ម្ចាស់ជំនួយឲ្យបានឃើញម្ដងទៀតបាទបាទអញ្ចឹងចុងក្រោយនេះបាទសូមគោរពជូនពរដល់អង្គភូមិទុកមកបងប្អូនតាមលោកយាយទាំងអស់គ្នាដែលកំពុងទទួលសនាសូមអរជួបប្រទេសតែពុទ្ធពរព្រះទាំងឡាយមួយប្រការអាយុវណ្ណៈសុខៈពលៈកុំបីគ្លៀងគ្លៀតឡើយបាទបាទចាំខ្ញុំបាទពុទ្ធសូមជម្រាបលាប៉ុណ្ណេះបាទនឹងជួបគ្នានៅវីដេអូក្រោយៗទៀតបាទ